ចាំងញោមដឹងហើយថាអ្វីក្នុងលោកនេះវាអត់ទៀងអត់ថិតថេរ វាតែងតែមានការប្រែប្រួលទៅជារឿងធម្មតា។ អឺទុក្ខំប្រែថាទុក្ខញោមណា តាំងពីកើតរហូតដល់ស្លាប់នឹងទុក្ខរកប្រៀបពុំបានទេ។ អ្នកខ្លះទុក្ខខ្លាំង អ្នកខ្លះទុក្ខតិច ចឹងទៅ ទៅតាមធម្មជាតិ ទៅតាមកម្មរបស់ខ្លួនបានប្រព្រឹត្តបានធ្វើនោះ។ ទី3គឺអនត្តា។ អនត្តាប្រែថាមតិមិនមែនជារបស់ខ្លួន ក៏ពីព្រោះអីព្រះសម្មាសម្ពុទ្ធទៅបានបានន័យថាជាអនត្តាធម៌។ ញោមសង្កេតមើលឃើញថាពិតប្រកបមែន មិនមែនរបស់យើងទេញោមណា។ សម្បករូបរាងកាយទាំងអស់ហ្នឹងសិតតែរបស់គេទេ។ បើរបស់យើង យើងអាចគ្រប់គ្រង យើងអាចហាមឃាត់នៅអ្វីអ្វីនឹងបានទាំងអស់ ប៉ុន្តែសច្ចធម៌គឺអត់មានស្ដាប់បង្គាប់ ក៏ទៅពេលចាស់ទៅសក់ដល់សមិនល្អស្អាត ទៅទីបញ្ចប់យើងត្រូវបាក់ក្មេងចំពោះរង្គើ ក៏សាច់ដែលធ្លាប់រលើរលោងស្អាតបែបទៅជាជ្រាវជ្រួញអស់លោកបង ដល់ត្រង់ហ្នឹងហើយហៅថាអនត្តា មិនមែនជារបស់ខ្លួន។ នេះជាសច្ចធម៌ពិតប្រាកដនៅក្នុងលោកនេះ។ ហើយដូច្នេះប្រគុណម្ចាស់ដីបាសកបាសិកាដែលបានលះលោកនេះទៅលោកអស់ហើយ គាត់បានផុតទុក្ខមួយគ្រា នៅតែយើងទេលោកណា។ តើយើងបានអ្វីជាទីពឹងទីរលឹកសម្រែងថាឲ្យញោមញាតជាពុទ្ធបរិស័ទគ្រប់រូបត្រូវតែមានការរួមរួមសាមគ្គី ជាពិសេសគឺយើងត្រូវរក្សាសិលឲ្យទៀន ហើយធ្វើចិត្តរបស់ខ្លួនឲ្យបានស្អាតបរិសុទ្ធ ប្រាសចាកនៅគ្រឿងសៅមងមានលោភៈ ទោសៈ មោហៈជាដើម។ ត្រង់នេះឯងជាទ្រព្យមរតករបស់យើង។ ញោមញាតណាដែលលោកមានសិល មានន័យថាញោមញាតបានសាងស្ពានដឹងទេ អត់មានជំនួសជួសឲ្យយើងបានទេ តើតែយើងប្រឹងខ្លួនឯង។ ក៏ប្រការណាយោញាតជាភរិយាធ្វើបុណ្យ បុណ្យកើតមកដល់ភរិយា ប្រការណាស្វាមីលោកធ្វើបុណ្យ បុណ្យកើតមកដល់ស្វាមីរបស់យើង តែមានជួយគ្នាជំនួស